ពីព័ន្ធ២៣ខែ៧ចាខ្ញុំថ្មីស្រីម្នាក់គាត់ណែនាំឲ្យខ្ញុំប្រើនេះនេះនេះហើយខ្ញុំខ្ញុំទៅពេទ្យចរិតតែអ្នកលោកគ្រូពេទ្យថាខ្ញុំបានទឹកនោមផ្អែមផងខ្ញុំមានពិសមូនផងខ្ញុំមានឈឺសន្លាក់ក្តាប់ដៃតឹងឈឺតាមរៀងដៃរៀងជើងហើយខ្ញុំលោហិតផលិតផលអស់ច្រើនទៅអត់បានធូរហោះនៅទឹកនឹងឆ្នាំពីព័ន្ធ២៣ខែ៧ចាខ្ញុំថ្មីស្រីម្នាក់គាត់ណែនាំឲ្យខ្ញុំប្រើនេះនេះនេះហើយខ្